ចូលសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់កម្មវិធីព័ត៌មានអភិយុនៃអង្គភាព SB New នៅក្នុងថ្ងៃនេះយើងនឹងមានភ្ញៀវកិត្តិយសមួយរូបដែលជាយុវអ្នកសារព័ត៌មានឆ្នាំនៅក្នុងប្រទេសកម្ពុជារបស់យើងដើម្បីត្រៀមខ្លួនមកបង្ហាញបទពិសោធន៍ក៏ដូចជាចំណាប់អារម្មណ៍ខ្លះៗតទៅទៅនឹងវិស័យព័ត៌មានសូមឲ្យខាពេលយូរសូមស្វាគមន៍គាត់តែម្ដងចាជំរាបសួរបងសួស្តីអរគុណច្រើនសុខសប្បាយហើយនេះបងសុខសប្បា
ចាចង់ឲ្យបងចាណែនាំខ្លួនក៏ដូចជាចាសប្ដាហ៍បងចាប់បម្រើការងារនៅចាខាងណែដែរចាដើម្បីជម្រាបជូនទៅកាន់ទស្សនិកជនបន្តិចបាទអរគុណច្រើនមីណាតាបិនសូមដែរដកខ្លួនតិចណាបាទជម្រាបសួរប្រិយមិត្តទស្សនិកជនខ្ញុំបាទមកសំណាងបច្ចុប្បន្នជាការីញីពុននិងជាផលិតករកម្មវិធីនៃអសរាមេធាសេវីហើយបច្ចុប្បន្ននេះគឺជាតំណាងអ្នកសារព័ត៌មានផ្នែកខាងទឹកស្អាតនិងអាវ័យក្នុងប្រទេសកម្ពុជាដែលយើងធ្វើការងារស្ម័គ្រចិត្តជាមួយនឹងសារព័ត៌មានផ្សេងផ្សេងបណ្ដាអ្នកសារព័ត៌មានទាំងនឹងរាជធានីភ្នំពេញនិងខេត្តដើម្បីលើកកម្ពស់ចំណេះដឹងអំពីការប្រើប្រាស់ទឹកស្អាតនិងអាវ័យក្នុងប្រទេសកម្ពុជាកាន់តែប្រសើរឡើងបាទចាអរគុណច្រើនមែនទែនចាឃើញថាបទពិសោធន៍មិនទាន់តែជម្រាបជូនហងមានអារម្មណ៍ថាស្ដាប់មើលទៅគឺជក់ចិត្តដិតអារម្មណ៍តែម្ដងឥឡូវកុំអោយខាត់ពេលយូរសូមចូលទៅកាន់សំណួរតែម្ដងណាបងចាសំណួរទី1សួរទៅកាន់បងចង់ឲ្យបងរៀបរាប់ត្រួសត្រួសខ្លះខ្លះតេតូនទៅនឹងចាត់ដំណើរជីវិតរបស់បងប្រវត្តិនៃការតស៊ូនៅក្នុងការសិក្សាបងមុននឹងបងខ្លាចជាអ្នកសាព័ត៌មានបាទអរគុណវីណាតាមពិតទៅខ្ញុំជាអ្នកដែលមានកំណើតការជានៅក្នុងខេត្តស្វាយរៀងហើយខ្ញុំបានចាប់អាជីពជាអ្នកសារព័ត៌មាននឹងនៅក្នុងឆ្នាំ2013-2014ចន្លោះនេះហើយខ្ញុំបានបម្រើការងារដំបូងនឹងគឺនៅមណ្ឌលព័ត៌មានស្ត្រីកម្ពុជា WMC ហើយបន្ទាប់មកបម្រើការងារនៅស្ថានីយ៍ទូរទស្សន៍ PLN ហើយឥឡូវនេះខ្ញុំបានបម្រើការងារនៅMS អប្សរា Media Service បាទហើយនិយាយទាក់ទងទៅនឹងប្រវត្តិផ្ទាល់ខ្លួនបន្តិចខ្ញុំជាអ្នកកំណើតការជានៅខេត្តស្វាយរៀងនៅជិតព្រំដែនវៀតណាមខាងកើតហើយឆ្នាំ2011រៀនចប់នៅថ្នាក់វិទ្យាល័យហើយបានបន្តការសិក្សានៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញហើយខ្ញុំរៀនជំនាញខាងអក្សរសាស្ត្រខ្មែរមិនមែនជាជំនាញសាព័ត៌មានទេបាទជំនាញអក្សរសាស្ត្រខ្មែរហើយដំណើរជីវិតដែលយើងរៀននៅទីក្រុងភ្នំពេញអាចថាវាជារឿងមួយសប្បាយរីករាយវាជារឿងចងចាំសម្រាប់តខ្លួនច្រើនបាទដោយសារតែយើងជាកូនអ្នកខេត្តហើយជីវភាពយើងក៏វាមិនសូវជានិយាយទៅវាអត់មានតែម្ដងអត់មានលុយកាក់អីសម្រាប់ចឹងប៉ុន្តែខ្ញុំបានម្ដាយវិញគាត់ជួយផ្ដល់កន្លែងស្នាក់នៅឯចឹងដល់ទៅបន្តការសិក្សានៅភ្នំពេញហើយនៅជីវិតនៅភ្នំពេញជួបរឿងច្រើនដែលយើងនឹកស្មានគិតថាភ្នំពេញវាធំណាសម្រាប់យើងចប់ទី12ព្រៀមមកភ្នំពេញគឺដំណើរជីវិតនឹងគឺពិបាកមែនទែនពិបាកត្រង់ថាចង់មាននេះចង់រៀននេះចង់រៀននេះដូចគេប៉ុន្តែយើងវាអត់មានចង់មានរបស់ប្រើចង់អីវាអត់មានអញ្ចឹងមានតែព្យាយាមផ្សាយគប់បណ្ណាល័យនៅកន្លែងណាទៅមានរបស់រៀននៅនៅ free អត់អស់លុយទិញសៀវភៅអញ្ចឹងចូលចិត្តធ្វើអញ្ចឹងហើយបន្តមកទៀតតសេអត្ថបទលោកអាចថាជាអត្ថបទឲ្យគេអត្ថបទចូលរួមគុណចែកអីហ្នឹងដើម្បីយកលុយមកក៏មិនចាយនឹងឯងបាត់ពីរបស់ហើយអីដែលខ្ញុំចង់ចាំបំផុតនោះមាន smartphone ប្រើដំបូងនោះគឺតាក់ទងនឹងការសរសេរបំផុតដែរបើន័យថាសរសេរអត្ថបទមួយទៅជាប់ជានិធិមាន smartphone ប្រើថារបស់ចាស់ហ្នឹងតែវាមានរឿងច្រើនយើងពិបាកអាចថាជីវិតខ្ញុំវាប្របាយជីវិតអ្នកផ្សេងក៏វាប្របាយវាមានការលំបាកឬក៏ភាពសប្បាយរីករាយវាខុសគ្នាអញ្ចឹងណាហើយយ៉ាងវិញមានប្រវត្តិយើងជីកកង់មានចោលលួចកង់នេះបាត់ទៅទៀតចាទុកជន់ទុកអីចាចាទុកជន់ទុកបាទគឺជារឿងមួយប៉ុន្តែនៅពេលដែលយើងរៀនចប់សាកលវិទ្យាល័យយើងមានការងារធ្វើយើងមានអីចឹងទៅមានអារម្មណ៍ថាវាសប្បាយរីករាយហើយយើងបានធ្វើកិច្ចការតាមអីដែលយើងចង់ធ្វើតាមការបំពេញទុកអរគុណច្រើនចំពោះបបបងគឺមិនមែនមានភាពងាយស្រួលទេទន្ទឹមនឹងភាពជោគជ័យគឺគាត់ឆ្លងកាត់នឹងការលំបាកច្រើនណាស់ជាសំណួរបន្តទៅកាន់បងចង់សួរបងថាមូលហេតុចម្បងអ្វីខ្លះបានជាបងចាប់យកអាជីពជាអ្នកសារព័ត៌មានបាទតើពិតពីណាខ្ញុំមាន5ចំណុចដែលជំរុញចិត្តខ្ញុំឲ្យខ្ញុំចង់ក្លាយជាអ្នកសារព័ត៌មានដោយសារតាំងពីក្មេងមកខ្ញុំមានចរិតមួយគឺខ្ញុំចូលចិត្តលេងរបស់ក្មេងៗលេងណា
điểm lên để ăn lên ấy chẳng sâu thuộc chỉ ẩm ly chỉ video chỉ tu tu chỉ ấy chỉ ấy chỉ ấy chẳng chăm chỉ nhẹ cản của bà mẹ rồi chẳng nữa chẳng thì một phát cái dương sơn lạnh như đã xa cái đấy sơn lạnh những hồn máu viêm chậm ăn thừa thì cản thật ngọt nên hai bên tôi mà tiếp thêm cái thằng bà hái như chúng chia thì sơn đã so sánh mà chẳng là thì sơn đã so sánh mãi cho chân rồi xây cho chân ấy cho nó nhưng cái thằng bị say sa phô miếng công ai cắt một đại bàn vì ការសរសេរដែលហើយយើងមានអ្នកនិពន្ធមួយចំនួនហ្នឹងក៏ជាអ្នកសារព័ត៌មានបើយើងមើលដូចជាអ្នកនិពន្ធល្បីល្បីរបស់បារាំងរបស់អីថាដៃបាត់ប្រចាំប្រទេសក៏គាត់មានប្រវត្តិជាអ្នកសារព័ត៌មានហ្នឹងតាមរយៈអ្វីដែលយើងរៀនគឺថាអូខេយើងអាចធ្វើបានបាទហ្នឹងហើយអញ្ចឹងក៏ចាប់ផ្ដើមប្រឡងនៅក្នុងវិស័យហ្នឹងហើយមួយទៀតតកតទៅនឹងការសម្លាញ់ការសិក្សាស្រាវជ្រាវខ្ញុំគិតថាបើជាតែយើងយកអត្ថបទយកខ្លឹមសាររកអីដែលយើងស្រាវជ្រាវបានហើយយកមកទុកវាអត់វាអត់បានគេដឹងទេអញ្ចឹងបើសិនជាយើងយកអាទាំងអស់ហ្នឹងហើយយើងមកបង្ហាញទៅកាន់គេត្រូវណាស់អំណាហើយបង្ហាញទៅកាន់សាធារណជនខ្ញុំគិតថាអាហ្នឹងវាជារូបភាពមួយល្អដែរអញ្ចឹងក៏ជំរុញចិត្តខ្ញុំថាអាស្លាញ់អាហ្នឹងកាន់តែខ្លាំងទៀតហើយតើទៅនឹងវិស័យសារព័ត៌មានហ្នឹងមួយទៀតពីណាទន្ទឹមគ្នានេះខ្ញុំគិតថាវិស័យសារព័ត៌មានហ្នឹងគឺផ្ដល់ចំណេះដឹងទូលំទូលាយបាទខ្ញុំគិតថានៅពេលដែលយើងជួបនរណាម្នាក់ដែលមានជំនាញខាងផ្នែកអីមួយឧទាហរណ៍ផ្នែកកសិកម្មផ្នែកខាងទឹកស្អាតផ្នែកខាងអីអញ្ចឹងយើងជួបពួកគាត់គាត់បានប្រាប់យើងពីរឿងរ៉ាវដែលយើងចង់ដឹងអញ្ចឹងបានន័យថាយើងដឹងយើងយល់ពីចំណេះដឹងទាំងអស់នោះសូម្បីតែបញ្ហាចិត្តវិទ្យាចិត្តប្រសាទចិត្តអីអញ្ចឹងណាយើងក៏អាចជួលពីរឿងរ៉ាវទាំងអស់ហ្នឹងអញ្ចឹងគិតថាវាជាកន្លែងមួយដែលផ្ដល់ឱកាសឲ្យយើងរៀនសូត្រជាបន្តបន្តដែរនេះគឺជាអីដែលខ្ញុំបានធ្វើ4ចំណុចដែលខ្ញុំកន្លងមកហ្នឹងហើយមួយទៀតខ្ញុំគិតថាចំណុចទី5សម្រាប់ខ្ញុំគឺតកតងទៅនឹងមុខរបរខ្ញុំគិតថាអាជីពជាអ្នកសារព័ត៌មានមុខរបរជាអ្នកសារព័ត៌មានជាមុខរបរមួយខ្ញុំមកគិតថាវាជាការលេងសើចឬក៏ជាការធ្វើដើម្បីឲ្យតែពួយពីដៃបណ្ដោះអាសន្ននេះទេខ្ញុំគិតថាវាជាមុខរបរមួយអញ្ចឹងខ្ញុំគិតថានៅក្នុងមុខរបរទាំងអស់ហ្នឹងគឺអាចជួយចិញ្ចឹមជីវិតយើងដែរមុខរបរជាវិជ្ជាជីវៈពីព្រមព្រឹងជាគ្រូពេទ្យមានវិជ្ជាជីវៈគ្រូពេទ្យគ្រូរៀនវិជ្ជាជីវៈគ្រូបង្រៀនអ្នកសារព័ត៌មានក៏មានវិជ្ជាជីវៈដែរបងយើងនឹងយើងមានអាជីពជាមុខរបររបស់យើងដែរសម្រាប់ជីវិតជីវិតនេះអរគុណចា៎អរគុណច្រើនឃើញថាបងសំដែងគាត់ចែករំលែកបទពិសោធន៍ត្រួតត្រាមានអារម្មណ៍ថាស្ដាប់ហើយគឺអ្នកដែលគាត់ស្រឡាញ់វិស័យខាងសារព័ត៌មានគាត់នឹងបំពេញក្តីស្រមៃរបស់គាត់តែម្ដងចា៎ជាក់ស្ដែងដូចបងចារៀបរាប់អំបញ្ញមិញមានអារម្មណ៍ថាអូចាវាថ្មីចាវាបន្ថែមរសជាតិជីវិតរបស់យើងបន្ថែមទៀតអីចឹងទៅសម្រាប់អ្នកដែលគាត់ចង់ស្វែងរកបន្ថែមនៅបទពិសោធន៍ជីវិតចាអូខេអញ្ចឹងឥឡូវចូលទៅកាន់សំណួរមួយទៀតបងរៀនខាងផ្នែកសារព័ត៌មានអញ្ចឹងទន្ទឹមនឹងថាបងសម្រាប់ចិត្តដោយខ្លួនឯងហើយអ្នកផ្ទះគាត់ support ជាមួយនឹងបងដែរឬក៏អត់តាមពិតទៅពុកម៉ែមិនទឹកដឹងថាកូនធ្វើអីផងនឹងរៀននៅភ្នំពេញណាតែគាត់អត់ដឹងថាកូនរៀនអក្សរសាស្ត្រខ្មែរគាត់សួរថាសៀវអក្សរសាស្ត្រខ្មែរនេះខ្លៅគ្រូផ្សំឆ្នាំខ្មែរទេតែសារពុកម្ដាយយើងអត់ដឹងគាត់អត់ដឹងថាតើអានឹងពីអីហើយអ្នកខ្លះគាត់លើកឡើងថាអក្សរសាស្ត្រខ្មែរតិចខ្លៃទៅជាអីណាគ្រូបរៀនភាសាខ្មែរទៅអញ្ចឹងណាតែតាមពិតវាមានកិច្ចការច្រើននៅក្នុងអក្សរសាស្ត្រខ្មែរសម្រាប់នេះចាបាទនិយាយពីពុកម្ដាយវិញនៅក្នុងវិស័យគាត់រំភើបមែនតើគាត់រំភើបគាត់សប្បាយរីករាយនៅក្នុងចិត្តតាមខ្ញុំកត់សម្គាល់ណាចាអីដែលពិសេសនោះគាត់គិតថានៅពេលដែលឃើញវត្តមានកូនរបស់គាត់អាចនិយាយនៅក្នុងកម្មវិធីទូរទស្សន៍បាទហើយគាត់ក៏ថាអស់ចាមែនទេណាហើយមិនដឹងថាចូលទូរទស្សន៍នឹងតាមណាទីគាត់ទូរចាអញ្ចឹងគាត់សប្បាយចិត្តគាត់ស្រឡាញ់អាជីពហ្នឹងហើយរហូតមកគាត់ក៏គ្រប់គ្រងមកគាត់គ្រប់គ្រងរហូតឪពុកម្ដាយគាត់មិនដឹងគិតថាអីកូននឹងកុំធ្វើកុំអីគាត់ថាអូកូនឲ្យតែធ្វើល្អត្រឹមត្រូវធ្វើចាចាម្ដាយឪពុកខ្ញុំគាត់គ្រប់គ្រងលើទឹកចិត្តអញ្ចឹងចាអញ្ចឹងនៅពេលដែលឪពុកម្ដាយគ្រប់គ្រងគឺកូនមានកម្លាំងចិត្តមានកម្លាំងចិត្តមានកម្លាំងចិត្តតែចាអូខេបងឥឡូវចូលទៅដល់សំណួរមួយទៀតចាអញ្ចឹងយើងឃើញថាបទពិសោធន៍របស់បងក៏ដូចជាការចែករំលែករៀនខាងផ្នែកសារព័ត៌មានហ្នឹងគឺផ្ដើមចេញពីការស្រឡាញ់ការចូលចិត្តចាទន្ទឹមនឹងយើងបម្រើក្នុងអាជីពមួយនេះតើបងជួបបញ្ហាអ្វីខ្លះបាទនៅក្នុងអាជីពជាអ្នកសារព័ត៌មានខ្ញុំគិតថាប្រហែលជាខ្ញុំមិនសូវជាជួបការលំបាកអីច្រើនទេសម្រាប់ជីវិតក្នុងដំណើរជាអ្នកសារព័ត៌មានណាដោយសារយើងជាអ្នកសារព័ត៌មានសកលក្រោយហើយយើងគិតថាដូចជាមិនប្រឡងនៅក្នុងវិស័យសារព័ត៌មានសង្គ្រាមក៏អីប៉ុន្តែក៏មានរឿងលំបាកមួយចំនួនដែរទាក់ទងទៅនឹងការសរសេរព័ត៌មានអាចថាទី1ខ្ញុំជឿមនុស្សអាចថា
យើងនៅមានបទពិសោធន៍គ្មានខ្ចីនៅក្នុងវិស័យសារព័ត៌មានអញ្ចឹងយើងអត់ទាន់ស្គាល់ពីកលុកកលៈរបៀបរបបនៅក្នុងដំណើរសារព័ត៌មាននឹងស៊ីជម្រៅឬច្រើនទេអញ្ចឹងពេលខ្លះអាចថាជាមួយលំបាកដែរសម្រាប់ខ្ញុំទាំងវិធីសាស្ត្រក្នុងការទំនាក់ទំនងឬក៏របៀបទៅសេរបៀបអីយើងអាចទៅថាយើងនៅគ្មានខ្ចីនៅមានកម្រិតបាទហើយទៅទៅទីនេះមួយទៀតការលំបាកសម្រាប់ខ្ញុំមួយទៀតនោះគឺតាក់ទងទៅនឹងការស្វែងរកឯកសារសារព័ត៌មាននៅក្នុងប្រទេសកម្ពុជាយើងពេលខ្លះពិបាកនៅក្នុងការសិក្សាប្រហែលជាដោយសារតែខ្ញុំជានិស្សិតអក្សរសាស្ត្រខ្មែរមិនមែនជានិស្សិតផ្នែកខាងសារព័ត៌មានដល់ពេលអញ្ចឹងខ្ញុំដឹងឯកសារតិចតួចមែនទែនដែលសរសេរជាភាសាខ្មែរនិយាយអំពីរបៀបសរសេរព័ត៌មានផលិតព័ត៌មាននេះគឺមានតិចមែនទែនអញ្ចឹងឲ្យជាការលំបាកមួយសម្រាប់ខ្ញុំនេះតទៅនឹងការសិក្សាសារជីវរបស់ខ្ញុំកន្លងមកហើយមួយទៀតអីដែលជាការលំបាកនោះគឺមិនថាលំបាកឯងយើងជាយឹមសម្លឹងមើលរអ្នកសារព័ត៌មានដែលជាគេហៅថា role model របស់យើងណា role model របស់យើងគឺនៅក្នុងសង្គមយើងវាមានតិចមែនទែនវាអត់មានច្រើនណាតែជា role model គំរូអញ្ចឹងវាមានតិចអញ្ចឹងយើងជាយឹមពិបាកនៅក្នុងហ្នឹងហើយពេលខ្លះស្គាល់គាត់ជា role model របស់យើងយើងគិតថាគាត់ជាមនុស្សដែលអស្ចារ្យប៉ុន្តែយើងអត់មានតំណែងទៅកាន់គាត់ដូចគេពន្យល់ឆ្ងាយពីយើងកូនអ្នកសារព័ត៌មានគាត់ធម្មតាអូខេបើជានឹងហើយមួយទៀតតទៅទៅនឹងចំណុចការលំបាកមួយទៀតនៅក្នុងវិស័យសារព័ត៌មានខ្ញុំជួបតទៅទៅនឹងអ្នកសារព័ត៌មានផ្ទាល់តែម្ដងអូបាទពេលខ្លះរបៀបធ្វើការរវាងអ្នកសារព័ត៌មានទៅនឹងអ្នកសារព័ត៌មានទំនាក់ទំនងគ្នាវាហាក់បីដូចជាលំបាកដែរដោយសារតែវាអាចថាយើងនៅមកជាឋានផ្សេងគ្នារបៀបរបបនៅក្នុងការធ្វើទំនាក់ទំនងខុសគ្នាការនិយាយស្ដីឬក៏អីយ៉ាបត់ជុំខុសគ្នាទៅវិញអញ្ចឹងវាអាចថាពិបាកនៅក្នុងទំនាក់ទំនងដែរបាទចា៎ហ្នឹងហើយប៉ុន្តែมันគិតថាมันជាធ្ងន់ធ្ងរអីចា៎អរគុណចា៎អញ្ចឹងការងារអីក៏ដោយគឺតែងតែមានផលលំបាកគណថាយើងអាចបោះស្រាយបានដែរឬក៏អត់ចា៎ហើយយើងកុំចោះចាញ់ខ្ញុំមានទៀតសំណួរមួយទៀតសួរតើការបងសំណាងណាចាយើងជាអ្នកសារព័ត៌មានចឹងចុះមានដែរមានពាក្យថាអូអ្នកសារព័ត៌មានចាអើពេលដែលមានរឿងអីហើយចាប់ផ្ដើមគម្រាមគេថាកុំអោយធ្វើអញ្ចឹងដាក់ខ្លួននឹងអញ្ចឹងទេចេញផ្សាយអីអញ្ចឹងជាដើមបងថាបងមានអីដែលដើម្បីឆ្លើយតបទៅកាន់អ្នកដែលគាត់គិតបែបហ្នឹងណាបងបាទតែប៉ុន្តែខ្ញុំជាអ្នកសារព័ត៌មានអាចថាសកលក្រៅនៃរឿងហ្នឹងក៏យើងនៅក្នុងវិស័យហ្នឹងយើងបានដឹងថាវាពិតជាមានវាមិនអត់ទេនៅក្នុងហ្នឹងប៉ុន្តែចង់និយាយថាអានេះជារឿងរបស់បុគ្គលបាទជារឿងសម្រាប់បុគ្គលទេនៅក្នុងវិស័យសារព័ត៌មានដែលគាត់ធ្វើរូបភាពបែបហ្នឹងក៏ប៉ុន្តែសម្រាប់ខ្ញុំខ្លួនឯងដែលជាសម្រាប់ចិត្តដាក់កាយនៅក្នុងអាជីពហ្នឹងថាយើងធ្វើការងារនៅក្នុងវិស័យហ្នឹងគឺយើងបានគិតថាអារឿងទាំងអស់ហ្នឹងវាមិនមែនជារឿងសំខាន់ដែលយើងត្រូវធ្វើទេអីដែលសំខាន់គឺយើងគិតថាអានេះជាវិជ្ជាជីវៈរបស់យើងជាមុខរបររបស់យើងធ្វើឲ្យត្រឹមត្រូវសិច្ចរិតតាមក្រមសិលធម៌វិជ្ជាជីវៈអ្នកសាពរមានយើងហូរស្រួលអឺបបបាអត់ខ្វាយខ្វល់អីច្រើនបាទន័យថាបានមរុះបើចង់ធ្វើជាអ្នកសាពរមានអត់ខ្វាយជាអ្នកមានទេប៉ុន្តែបានរស់បើស្រួលតាចាអញ្ចឹងបានន័យខ្ញុំប្រកាន់គេថាកោការបស់យើងបានដឹកតបខ្លួនហ្នឹងគេថាជាជាឆ្ងាយពីចរិតលក្ខណៈបែបហ្នឹងហើយបន្តិចម្ដងបន្តិចម្ដងអ្នកជំនាន់ក្រោយរបស់យើងឃើញរូបភាពហ្នឹងហើយគាត់នឹងធ្វើឲ្យសង្គមយើងល្អប្រសើរហើយអត់មានទេអារូបភាពចុះផ្សាយពីនេះចាក់ចូលយ៉ាងនេះចាក់ចូលយ៉ាងនោះយកលុយយ៉ាងនេះយ៉ាងនោះនឹងបាត់ខ្ញុំជឿថាចាអរគុណចាអញ្ចឹងអស់ចម្ងល់ហើយសម្រាប់អ្នកដែលគិតបែបហ្នឹងតែខ្ញុំជឿជាក់ថាគាត់នឹងកាន់តែច្បាស់បន្ថែមទៀតចាជាអ្នកសារព័ត៌មានមិនមែនមានថាអោអោអត់តែអ្នកសារព័ត៌មានគៀបសង្កត់អ្នកដតីឬក៏ជាអ្នកសារព័ត៌មានហ្នឹងខ្លាចជាអ្នកមានទេចាបាទបណ្ដាវីណាអានៅក្នុងហ្នឹងគេលើកថាអ្នកសារព័ត៌មានគឺស្ថិតនៅក្នុងអំណាចទី4ហ្នឹងមែនទេចាប្រាប់អីនីតិបញ្ញត្តិនីតិប្រតិបត្តិអំណាចតុលាការចា៎បាទហើយនឹងសេរីភាពសារព័ត៌មានអំណាចសារព័ត៌មានអំណាចទី4អញ្ចឹងក៏យើងមិនអាចយកអំណាចហ្នឹងទៅប្រើខុសពីកូកាបរបស់យើងបាទយើងត្រូវគោរពទៅលើក្រមសីលធម៌របស់យើងគោរពទៅលើច្បាប់ទម្លាប់របស់ប្រទេសហើយយើងកំណត់ទៅលើដែនកំណត់របស់យើងថាយើងមានទស្សនៈវិស័យធ្វើអីយើងបង្ហាញអីទៅកាន់សាធារណជនហើយស្អីទៅដែលជារឿងពិតប្រាកដដែលយើងចង់ឲ្យគេទទួលបានពីយើងអាហ្នឹងជាគោលដៅមួយដែលអ្នកសារព័ត៌មានត្រូវធ្វើមិនមែនមានន័យថា
តោះតែយើងចុះផ្សាយពីអ្នកនោះបានលុយបានយើងធ្វើតោះតែយើងចុះផ្សាយពីអ្នកនោះជួយខាងនេះជួយខាងនោះមិនមែនទេអ្នកសារព័ត៌មានមិនមែនដើរតួនាទីជាតុលាការដែលយើងត្រូវថាកាសិក្តីអន្តរជាតិអ្នកយើងមានតួនាទីធម្មតាពងនាំដំណឹងពីក្រោមទៅលើពីលើទៅក្រោមបាទនិយាយទៅដូចព្រៀបនាំសារអញ្ចឹងណាចានិយាយទៅជួបដំណឹងទៅកម្មហាជនបាទចាបាទហើយដល់ពេលការកាសិក្តីផ្សេងៗគឺមហាជនគាត់ជាអ្នកសម្រាប់ចាថាឬនឹងយ៉ាងម៉េចដែរយកឃើញយ៉ាងម៉េចដែរគឺជាទស្សនៈរបស់គាត់ទេសម្រាប់យើងគឺយើងគ្រាន់តែជាអ្នកផ្ដល់ដំណឹងជូនទៅកាន់បងប្អូនប្រជាពលរដ្ឋតែប៉ុណ្ណោះចាអរគុណច្រើនព្រមត្រួតទេសនិកជនជាទីគោរពជាទីមេត្រីឃើញថាដំណើរដំតងចារបស់បងសំណានចាគឺបបិសាររបស់គាត់ពោពេញទៅដោយភាពទាំងល្អចាទាំងភាពជូរចត់ចាត្រង់ចេញពីការស្រឡាញ់បបិសារល្អមិនល្អណាបបិសារមិនល្អហ្នឹងតើបងធ្វើអីខុសមួយកន្លងមកនៅក្នុងទីនឹងវិស័យសារព័ត៌មាននៅក្នុងវិជ្ជាជីវៈហ្នឹងខ្ញុំបានវាងច្រើនបានថាយើងអត់ប្រព្រឹត្តនៅក្នុងអាមិនមែនលើកថាខ្លួនឯងល្អនៅក្នុងការងារនឹងប៉ុន្តែយើងនិយាយថាយើងមិនធ្វើវាបាទកាលណាដែលយើងមិនធ្វើវាយើងសុខស្រួលបាទចា៎ឥឡូវមានជាសំណួរសួរទៅកាន់បងមួយទៀតតកតូនទៅនឹងភាពជោគជ័យសម្រាប់បងចានៅក្នុងចាការបម្រើវិស័យសាព័ត៌មាននៅក្នុងប្រទេសកម្ពុជារបស់យើងខ្ញុំចង់ឲ្យបងចែករំលែកពីភាពជោគជ័យរបស់បងបន្តិចថាតើបងយកឃើញយ៉ាងម៉េចដែរសម្រាប់ថាភាពជោគជ័យធំបំផុតរបស់បងផ្ទាល់តែម្ដងសម្រាប់ខ្ញុំសប្បាយចិត្តរីករាយនៅពេលដែលខ្ញុំបានក្លាយជាអ្នកសារព័ត៌មានម្នាក់ហើយទោះបីគេឈ្មោះកិត្តិយសចង់និយាយថាវាមិនល្បីល្បាញអីតែប៉ុន្តែគាត់ថាយើងរីករាយទៅនឹងអ្វីដែលយើងកំពុងធ្វើហើយខ្ញុំគិតថានេះគឺជាជោគជ័យមួយដ៏ធំនៅក្នុងអាជីពជាអ្នកសារព័ត៌មានហើយបន្ទាប់ពីយើងចប់ពីសាកលវិទ្យាល័យមកយើងមានការងារធ្វើហើយមួយទៀតម្ដាយឪពុកគាត់មានមោទនភាពលើកូនរបស់គាត់ដែលធ្វើការងារហ្នឹងខ្ញុំគិតថានេះជាជោគជ័យមួយដ៏ធំហើយខ្ញុំគិតថាវិស័យនេះគឺបានជួយខ្ញុំច្រើនមែនទែនបាទជួយនឹងដូចជាសាលារៀនដែលយើងត្រូវរៀនរាល់ថ្ងៃអញ្ចឹងបាទចា៎រៀនបានបទពិសោធន៍រាល់ថ្ងៃហើយយើងបានប្រាក់ខែទៀតចា៎តើតើតនឹងចាភាពជោគជ័យរបស់បងបើតាមខ្ញុំដឹងណាចា producer ប្រាប់ខ្លះខ្លះដែរចាថាបងដំណើរដំតងហ្នឹងគឺបានទទួលពានរង្វាន់ជាបន្តបន្ទាប់ច្រើនណាបងបងអាចចែករំលែកពីកន្លឹះតើតើតនឹងថាភាពជោគជ័យរបស់បងដើម្បីទទួលបានពានរង្វាន់ជាបន្តបន្ទាប់នេះបាននេះបងអរគុណវីណាកន្លែងចំណុចតើតើតនឹងពានរង្វាន់នេះរៀននៅសាកលវិទ្យាល័យរហូតដល់នៅក្នុងវិស័យសាព័ត៌មានអាចថាវាមិនធំទៅដល់ឆ្លងប្រទេសអីទេគាត់ថាជាលក្ខណៈក្នុងប្រទេសទេហ្នឹងហើយជាការប្រកួតប្រជែងធំតាវិទ្យាយុវជនថ្នាក់ជាតិឬក៏អីចឹងទេពានរង្វាន់ហ្នឹងហើយនឹងអ្នកសាព័ត៌មានជាងក្នុងស្រុកពានរង្វាន់ដំបូងរបស់ខ្ញុំនោះគឺតើតើតនឹងការសរសេរអត្ថបទមួយដែលនិយាយតើតើតនឹងការចូលរួមរបស់យុវជនក្នុងការប្រយុទ្ធប្រឆាំងពើពុករលួយនៅក្នុងសង្គមបាទអញ្ចឹងជាប្រភេទអត្ថបទមួយស្រាវជ្រាវហើយមានខ្លឹមសារហ្នឹងគឺថាយើងព្យាយាមរកដំណោះស្រាយផ្សេងៗនៅក្នុងរឿងទាំងអស់ហ្នឹងណាប៉ុន្តែនោះគឺជាអត្ថបទសម្រាប់យុវជនទេបាទហើយក្រោយមកទៀតនៅក្នុងវិស័យសាព័ត៌មានខ្ញុំក៏បានទទួលបានពានរង្វាន់ហ្នឹងជាបន្តបន្ទាប់ទាក់ទងទៅនឹងសម្ដែងអត្ថបទប្រកួតប្រជែងស្នាដៃលេចធ្លោនៅក្នុងការសរសេរព័ត៌មានអីចឹងទៅហើយមិនមានតែខ្ញុំទេអ្នកផ្សេងក៏ធ្វើបានដូចខ្ញុំដែរប៉ុន្តែចង់បញ្ជាក់វិណាកន្លែងនេះបន្តិចតើថាហេតុអីបានជាខ្ញុំធ្វើកិច្ចការទាំងអស់នេះបាទទី1ខ្ញុំគិតថាប្រហែលជាវាជាឱកាសខ្ញុំគិតថាអ្នកដទៃឬក៏អ្នកផ្សេងទៀតគាត់មានសមត្ថភាពគាត់អាចធ្វើបានប៉ុន្តែគាត់គិតថារឿងហ្នឹងក៏អត់ធ្វើអញ្ចឹងបើគាត់អត់ធ្វើមានតែខ្ញុំធ្វើអញ្ចឹងខ្ញុំគិតថាវាជាឱកាសមួយសម្រាប់ខ្ញុំដែរចាចាប់យកឱកាសចាធ្វើកិច្ចការងារទាំងអស់នឹងដែរហើយមួយទៀតតកតងទៅនឹងការជួបជ័យនៅពេលដែលយើងជួបជ័យអីមួយយើងសប្បាយចិត្តសប្បាយចិត្តរីករាយយើងគិតថាអូល្អអស់ចាមែនតើសម្រាប់យើងជីវិតរបស់យើងប៉ុណ្ណឹងគឺវាអស់ចាមែនតើយើងអត់ធ្លាប់បានទទួលអញ្ចឹងអាទាំងអស់ហ្នឹងអាជួបជ័យជាម្ដងម្ដងទាំងអស់ហ្នឹងវាជំរុញចិត្តយើងថាឲ្យយើងធ្វើទៀតណាឲ្យយើងធ្វើទៀតជាយមសាកល្បងធ្វើឲ្យបានច្រើនតាមតែអាចធ្វើទៅបានឲ្យអស់ពីលទ្ធភាពអញ្ចឹងហើយព្រោះយើងជោគជ័យមែននៅក្នុងការដាក់ប្រឡងស្នាដៃអីផ្សេងផ្សេងហ្នឹងតើតើទៅនឹងការប្រកួតប្រជែងហើយមួយទៀតខ្ញុំគិតថាអាចមកពីខ្ញុំជួយចិត្តសរសេរស្រាវជ្រាវ
អញ្ចឹងនៅក្នុងអត្ថបទនីមួយនីមួយយើងមានបញ្ចូលខ្លឹមសារកលឹកមួយចំនួនដែលតកតងទៅនឹងការសិក្សាស្រាវជ្រាវពេកខ្លះវាមិនមែនជាការបកស្រាយរបស់យើងជាការបរិយាយរបស់យើងទៅតាមតការយល់ទេនៅក្នុងអត្ថបទដែលយើងទៅសេដាក់ទៅជូនគណៈកម្មការគឺយើងត្រូវតែមានអំណះអំណាងមានហេតុផលច្បាស់លាស់ហើយវាសមរម្យវាស៊ីដែលគាត់មើលទៅគិតថាអីវាគួរតែបានបន្ទុកមែនណាតែបើឲ្យយើងយល់វាសិល្បៈនៃការដាក់បន្ទុករបស់គណៈកម្មការហ្នឹងអញ្ចឹងបានជាយើងអាចទទួលបាន GDP ជាបន្តបន្ទាប់ដែរនឹងហើយអីដែលពិសេសមួយទៀតតកតងទៅនឹង GDP សម្រាប់អ្នកសារព័ត៌មានដូចឆ្នាំ2020កន្លងមក2019 2020នឹងទទួលបានពី Open Development Cambodia ដែលនិយាយតកតងទៅនឹងទិន្នន័យបើកទូលាយតកតងទៅនឹងការស្រាវជ្រាវទៅលើទិន្នន័យនៅក្នុងសារព័ត៌មានអញ្ចឹងយើងឃើញថាកន្លងមកសម្រាប់សារព័ត៌មានយើងទៅសេដាក់ទិន្នន័យចុះតិចអញ្ចឹងបានន័យថាជាប្រភេទអត្តបទអត់មានជាការវិភាគទៅលើទិន្នន័យអញ្ចឹងជារូបភាពថ្មីមួយដែលអ្នកសារព័ត៌មានយើងធ្វើហើយខ្ញុំបានចូលរួមធ្វើដែរហើយប្រកួតប្រជែងគ្នាជាមួយនឹងអ្នកសារព័ត៌មានអង្គការផ្សេងៗក្រៅរដ្ឋាភិបាលអីចឹងដែរយើងបានជួបជាមួយគ្នាដែរបានជួបចា៎ខ្ញុំគិតថាចំណុចទាំងអស់នេះហើយដែលធ្វើឲ្យយើងគិតពីមួយថ្ងៃទៅមួយថ្ងៃធ្វើឲ្យអត្តបទរបស់យើងកាន់តែរឹងមាំប្រហែលជាអាចខ្ញុំមានបទពិសោធន៍ជាអ្នកសារព័ត៌មានហើយខ្ញុំចូលចិត្តសរសេរខ្ញុំដឹងពីរបៀបសរសេរអញ្ចឹងខ្ញុំអាចមានឱកាសច្រើននៅក្នុងការធ្វើកិច្ចការងារទាំងអស់ហ្នឹងណាប៉ុន្តែសម្រាប់ចំណេះដឹងសមត្ថភាពខ្ញុំជឿថាមានន័យថាលើកណាទេហាក់ដែរគ្នានេះខ្ញុំជឿតែចិត្តចាសំខាន់តើយើងចង់ប្រកួតអត់ចង់បានពានរង្វាន់អត់ចង់បានអត់ចាចង់ឈ្នះគេអត់ចាសំខាន់តែវិញ្ញាណការប្រកួតប្រជែងវាជារឿងសំខាន់មួយដែលជំរុញឲ្យចិត្តយើងនឹងទៅស្រាវជ្រាវរកអីដែលថ្មីបានទៀតបើសម្រាប់ខ្ញុំខ្ញុំគិតថាឲ្យតែមានការប្រកួតប្រជែងខ្ញុំច្បាស់ជានឹងរកឃើញអីថ្មីមួយសម្រាប់ខ្ញុំណាសម្រាប់គេថ្មីមិនដែរសម្រាប់ខ្ញុំអាចជានឹងថ្មីខ្ញុំគិតថាឧទាហរណ៍ថា topic មួយនិយាយទាក់ទងទៅនឹងប្រវត្តិអគ្គិសនីនៅក្នុងប្រទេសកម្ពុជាតើក្នុងមួយឆ្នាំយើងចាយលុយអស់ប្រមាណយើងចាយអគ្គិសនីទៅតំបន់ណាខ្លះហើយអគ្គិសនីទាំងអស់នោះយើងទិញមកពីណាខ្លះលុយទាំងអស់ហ្នឹងវាហូរល្មិចវាធ្វើយ៉ាងម៉េចហើយវិច័យទៅតាមស្រុកភូមិរបៀបមិនមានអារម្មណ៍ថាពេលយើងទៅសេអត្តបទនឹងចូលរួមប្រកួតគេយើងដឹងហ្មងយើងដឹងថាពីវិស័យនឹងបានច្រើនចាបើសិនជាយើងមិនច្បាស់ហើយបើសិនជាយើងមិនច្បាស់យើងស្វែងជ្រាវបន្ថែមទៀតយើងកាន់តែច្បាស់ពីចំណុចនោះទៀតបាទហើយយើងអាចមានពេលខ្លះអាចជួបជាមួយនឹងបុគ្គលផ្សេងផ្សេងដែលគាត់មានជំនាញខាងហ្នឹងឧទាហរណ៍ខ្ញុំទៅសេអត្តបទមួយនៅក្នុងទីវាជាតិអំណានដែលបឋកថា2019និយាយតកតងទៅនឹងការតែងនិពន្ធក្នុងសម័យ Digital អញ្ចឹងណាចា៎ប្រភពព័ត៌មានរបស់យើងពេលខ្លះរកនៅតាមឯកសាររកតាមអ៊ីនធឺណិតរកអីអត់អស់ប៉ុន្តែយើងអាចជួបបុគ្គលជំនាញដែលគាត់ធ្វើការនៅក្រសួងពាក់ព័ន្ធអញ្ចឹងគាត់អាចផ្ដល់ជាសម្ដីយើងសម្ភាសបែបអ្នកសារព័ត៌មានដាក់នៅក្នុងអត្តបទរបស់យើងខ្ញុំគាត់ថាវាការដែលរឹងមាំតែទៀតហ្នឹងចា៎បាទហ្នឹងហើយអញ្ចឹងគិតតាំងពីបងទទួលបានពានរង្វាន់រហូតមកដល់ចាឆ្នាំ2021បងចាដែលបងទទួលបានថាចុងបញ្ចប់គឺនៅឆ្នាំ2020ចា2020ហ្នឹងហើយចាបើគិតសរុបទៅគឺប្រហែលប្រហែលដែរបងបើសរុបទៅដូចជាមិនចាំទេប្រហែលជា10បន្តិចតួចដែរអូ10បន្តិចតួចចាចាពីណារត់ទៅមួយគ្មានផងសង្ឃឹមថាបងចែករំលែកបទពិសោធន៍ហើយហើយយុវវ័យចាដែលគាត់ឆ្លងនៅលើវិស័យព័ត៌មានមួយនេះគាត់នឹងខំពុះពៀចាដើម្បីទទួលបានអ្វីដែលល្អចាមានវិជ្ជាជីវៈក្នុងអាជីពមួយនេះនៅក្នុងប្រទេសកម្ពុជារបស់យើងចាអរគុណច្រើនព្រឹទ្ធមន្ត្រីទេសនិកជនជាទីគោរពនិងជាទីមេត្រីបន្ទាប់ពីខាងបងសំណាងគាត់ចែករំលែកបទពិសោធន៍ហើយឥឡូវយើងនឹងទៅជួបជាមួយនឹងភ្ញៀវកិត្តិយសទី2ដែលគាត់គឺជាអតីតនិស្សិតចាដែលរៀនខាងផ្នែកសារព័ត៌មានចង់ដឹងថាមូលហេតុអ្វីចាបានជាគាត់ចាចាប់យកការសិក្សាជំនាញមួយនេះយើងនឹងទៅជួបជាមួយនឹងកិច្ចសម្ភាសន៍របស់គាត់តែម្ដងបាទជំរាបសួរបងប្អូនទាំងអស់គ្នាខ្ញុំបាទឈ្មោះពីទូប្រេនបច្ចុប្បន្នខ្ញុំជាបុគ្គលិកនៅស្ថានីយ៍ទូទៅអាស៊ីគ្នានិងជាបុគ្គលិក freelance នៅស្ថាប័នសារព័ត៌មាន2កន្លែងទៀតផងដែរការពិតទៅបានជាខ្ញុំជ្រើសការជ្រៀនជំនាញសារព័ត៌មាននិងគមនាគមន៍តែសារតែពីមុនមកខ្ញុំមិនដឹងថាតើ
គួរជ្រើសជំនាញណាមួយឲ្យត្រូវជាមួយ talent ពីកំណើតរបស់ខ្ញុំទេពីកំណើតរបស់ខ្ញុំគឺខ្ញុំមានជំនាញទៅលើការនិយាយអញ្ចឹងអាចបានថាខ្ញុំចាប់ផ្ដើមពីការងារមុនការងារដែលខ្ញុំស្រឡាញ់គឺតើទៅទៅនឹងការនិយាយអញ្ចឹងតើទៅទៅនឹងសារព័ត៌មានខ្ញុំក៏ស្រឡាញ់ជាពិធីករនិយាយព័ត៌មានអញ្ចឹងក៏ខ្ញុំព្យាយាមរកសាលាណាដែលស៊ីជាមួយជំនាញនិង talent ពីកំណើតរបស់ខ្ញុំបានខ្ញុំមានជំនាញមួយនេះហើយមួយទៀតពីមុនខ្ញុំអត់ដឹងច្បាស់ថាតើសារព័ត៌មាននឹងគឺជាអីឯងដឹងថាការនិយាយព័ត៌មានទៅលយតែប៉ុណ្្នឹងឯងប៉ុន្តែដល់ពេលបានរៀនហើយអីហើយមិនដឹងថាអ្វីទៅដែលហៅថាអ្នកសារព័ត៌មានអ្វីទៅដែលហៅថាវិធីករនឹងបែងចែកគ្នាបានដាច់ល្អអ្នកផ្ទះរបស់ខ្ញុំនៅពេលហ្នឹងគឺគាត់អាចនិយាយថាហ៊ានអីហ៊ានទៅអាស្រ័យលើខ្លួនយើងអាចអ្វីយើងរៀនចូលគឺយើងរៀនទៅពួកគាត់មិន support ហើយក៏មិនថាឲ្យដែរពូថាគាត់អត់ដឹងថាសារព័ត៌មាននឹងគឺជាអីជំនាញនឹងគឺជាអីគាត់អត់ដឹងទេអ្វីដែលដឹងគឺខ្លួនយើងហើយពីមុនគាត់ឲ្យខ្ញុំមានផ្នែកគ្រប់គ្រងចឹងខ្ញុំមានផ្នែកគ្រប់គ្រងបានរយៈពេល2ឆ្នាំខ្ញុំក៏បញ្ចប់ទៅបញ្ចប់បានន័យថាខ្ញុំរៀនអត់ចូលវាអត់ត្រូវជំនាញនៃការឆ្លាញ់របស់ខ្ញុំខ្ញុំក៏មកដូររៀនជំនាញដែរខ្ញុំឆ្លាញ់វិញបងប្អូនដែលគាត់ចង់រៀនផ្នែកសារព័ត៌មានពេលខ្លះខ្ញុំសង្កេតឃើញបងប្អូនសម័យក្រោយនេះគឺគាត់អត់សូវយល់ច្បាស់ពីផ្នែកសារព័ត៌មានទេអ្វីដែលគាត់យល់ក៏គិតថានៅពេលដែលចូលរៀនជំនាញហ្នឹងទៅបានខ្លះជាតារាគឺបែកចែកគ្នាដាច់អញ្ចឹងបានន័យថានៅពេលដែលចូលរៀនជំនាញសារព័ត៌មាននិងគមនាគមន៍មិនមែនខ្លាំងជាតារាទេប៉ុន្តែគឺយើងមានជំនាញមួយតាក់ទងទៅនឹង social media តាក់ទងទៅនឹងការធ្វើការនៅលើប្រព័ន្ធផ្សព្វផ្សាយអញ្ចឹងការរៀនជំនាញមួយនេះគឺយើងផ្ដោតសំខាន់ថាតើយើងមាន talent ពីកណ្ដាលដែរអត់ថាតើយើងអាចតស៊ូជាមួយនឹងការរៀនមួយនឹងបានដែរអត់ថាតើការឆ្លងរបស់យើងនឹងស្ថិតនៅក្នុងកម្រិតមួយណាហើយបើខ្ញុំហ៊ាននិយាយអញ្ចឹងបើធ្វើតែចង់ខ្លាចជាតារាអត់អាចរៀនជំនាញនឹងបានទេដោយសារជំនាញមួយនឹងនៅពេលដែលរៀនចប់គឺវាទលំទលាយមែនតើអញ្ចឹងបានថាទលំទលាយគឺអាចធ្វើជាពិធីករផងគឺអាចធ្វើជាអ្នកសរសេរព័ត៌មានឬក៏ធ្វើការនៅក្នុងប្រព័ន្ធផ្សព្វផ្សាយផ្សេងៗជំនាញមួយនេះមិនមែនតែរៀនតែសារព័ត៌មានទេរៀនតែកម្មនីគមអំពីការប្រើប្រាស់ប្លង់ថតការប្រើប្រាស់នៅកាមេរ៉ាផ្សេងៗអញ្ចឹងបានន័យថាគឺចំណេះដឹងគឺច្រើនមែនទែននៅក្នុងពេលនឹងតែមួយបាទអ្វីដែលសំខាន់គឺយើងត្រូវកំណត់ខ្លួនឯងថាតើចំណេះដឹងនៅក្នុងជំនាញមួយនេះយើងអាចចាប់បានមុំណាច្បាស់លាស់ដែរអត់បាទអរគុណជាចុងក្រោយអរគុណទៅកាន់ស្ថាប័ន SBM New ដែលបានជួយចំបានដើម្បីចែកមូលដ្ឋានទៅនឹងការរៀនវិស័យសារព័ត៌មានចុងក្រោយក៏ផ្ដល់ប្រាំទៅកាន់បងប្អូនធ្វើយ៉ាងណាការរៀនសូត្ររបស់គាត់សូមយកចិត្តទុកដាក់ហើយបែបពិសេសគឺជ្រើសជំនាញមួយដែលត្រូវជាមួយ talent របស់ខ្លួនបងប្អូនមួយចំនួនគាត់ជ្រើសជំនាញដែលស្រឡាញ់ប៉ុន្តែក៏អត់ស្រឡាញ់ការងារហើយបងប្អូនមួយទៀតគាត់ត្រូវដឹងថាតើធំឡើងគាត់ចង់ខ្លាយទៅជាអីអញ្ចឹងមិនគាត់អាចជ្រើសជំនាញនឹងមួយបានត្រឹមត្រូវបើន័យថាកំណត់ការងារយើងសិនចាំយើងជ្រើសជំនាញមួយដែលត្រឹមត្រូវកុំឲ្យថាយើងរើសជំនាញហើយអត់ដឹងរៀនអីចេះតែរៀនហើយបានរកការងារតាមក្រោយពេលខ្លះវាខាតទាំងជំនាញដែលយើងរៀនវាខាតទាំងពេលវេលាវាខាតគ្រប់បែបយ៉ាងអញ្ចឹងអ្វីដែលខ្ញុំចង់ឲ្យបងប្អូនសម្រាប់ចិត្តម្ដងទៀតគឺត្រូវដឹងថាខ្លួនឯងស្រឡាញ់ការងារអីចាំរើសជំនាញមួយនេះងាកមកជំនាញសារព័ត៌មាននិងកម្មនីយកម្មចូលរួមរៀនទាំងអស់គ្នាដើម្បីលើកស្ទួយវិស័យព័ត៌មាននៅក្នុងប្រទេសកម្ពុជារបស់យើងព្រោះថាយើងបានដឹងហើយសម្រាប់ website ក្នុងប្រទេសកម្ពុជារបស់យើងមានជាង600 website អញ្ចឹងអ្នកសារព័ត៌មានដែលគាត់មានវិជ្ជាជីវៈគឺមានចំនួនមានកំណត់ឡើងអញថាមនៅមានចំនួនតិចនៅឡើយអញ្ចឹងបងប្អូនដែរចង់ធ្វើការផ្នែកនេះគឺចូលរួមរៀនទៅលើជំនាញមួយនេះឲ្យបានច្បាស់លាស់ជាពិសេសចូលរួមវគ្គបណ្ដុះបណ្ដាលឲ្យផ្សេងផ្សេងអញ្ចឹងទៅដើម្បីឲ្យយល់ដឹងច្បាស់អំពីក្រមសីលធម៌និងវិជ្ជាជីវៈអ្នកសារព័ត៌មានចុងក្រោយអរគុណមែនទែនហើយអរគុណទៅកាន់បងប្អូនដែលបានចំណាយពេលវេលាសម្រាប់ការទស្សនាវីដេអូនេះជូនពរបងប្អូនទាំងអស់គ្នាឲ្យគេចផុតពីជំងឺដល់កាចសាហាវដែលកំពុងតែរីករាលដាលនៅពេលបច្ចុប្បន្នធ្វើយ៉ាងណាចូលរួមការពារការរីករាលដាលទាំងអស់គ្នាអរគុណអរគុណច្រើនប្រិមត្តរដ្ឋស្នេហ៍ជនជាទីគោរពនិងជាទីមេត្រីអ្វីបែបនេះចាប់ពុកបងប្អូនបានជួបជាមួយនឹងគ្នាកិត្តិយសទី2ដែលគាត់គឺជាអតីតនិស្សិតទីខាងផ្នែកសារព័ត៌មានឥឡូវនេះសូមមកវាអារម្មណ៍ចាំមហាជនចាំមកជួបជាមួយនឹងចាប់បងសំណាងម្ដងទៀតចាហ្នឹងហើយអរគុណមីណាហ្នឹងចាមានអីសួរខ្ញុំទៀតទេចាសំណួរសួរបងដើម្បីសំណួរសួរច្រើនណាសំណួរសួរច្រើនណាអត់តែបងពេញចិត្តនឹងឆ្លើយចាហ្នឹងហើយអរគុណអញ្ចឹងដោយសារតែពេលវេលាខ្លីចង់សួរសំណួរបងមួយសំណួរទៀតចាដើម្បីខ្លាចជាអ្នកអសាព័ត៌មានអាជីពប្រកបដោយវិជ្ជាជីវៈតើយើងគួរធ្វើដូចម្ដេចដែរបងលីណាតាមពិតទៅខ្ញុំមិនមែនជានិស្សិតដែលចេញពីសាកលវិទ្យាល័យផ្នែកខាងសាព័ត៌មានទេខ្ញុំមានអសាខ្មែរហើយប៉ុន្តែខ្ញុំបានរៀនវគ្គខ្លីៗផ្សេងៗតាក់ទងទៅនឹងខាងសាព័ត៌មានយើងហៅថាមូលដ្ឋានសម្រាប់អ្នកសារព័ត៌មានណាមាន6ខែ3ខែឬក៏វគ្គខ្លះវាអាចជិតដល់មួយឆ្នាំអីចឹងក៏មានដែរហ្នឹងហើយអ្វីដែលខ្ញុំបានអនុវត្តកន្លងមកដើម្បីឲ្យខ្លាយទៅជាអ្នកសារព័ត៌មានម្នាក់យើងគិតថាយើងប្រកាន់នៅចំណុចមួយចំនួនបាទទី1គឺក្រមសីលធម៌វិជ្ជាជីវៈរបស់អ្នកសារព័ត៌មានយើងមានច្បាស់ក្រមសីលធម៌ហ្នឹងអញ្ចឹងយើងត្រូវគោរពទៅលើក្រមសីលធម៌ធម្មតា
នៅក្នុងស្ថាប័នសារព័ត៌មានមួយមួយគាត់ក៏មានចែងពីក្រមសីលធម៌សម្រាប់អ្នកសារព័ត៌មានក្នុងស្ថាប័នដែរអញ្ចឹងយើងគោរពអានឹងឲ្យបានបាទហើយមួយទៀតតទៅទៅនឹងច្បាប់ស្តីពីរបបសារព័ត៌មានក៏សំខាន់ដែរក៏យើងត្រូវតែគិតក៏យើងត្រូវតែពិនិត្យក៏យើងត្រូវតែមើលទៅលើច្បាប់ទាំងអស់ហ្នឹងហើយយើងត្រូវគោរពថាអ្វីដែលយើងគួរធ្វើអ្វីដែលយើងមិនគួរធ្វើហើយទន្ទឹមគ្នានេះខ្ញុំគិតថាចំណុចមួយទៀតច្បាប់ផ្សេងៗនៅក្នុងសង្គមយើងយើងមិនថាគិតតែពេលខ្លះការសរសេរព័ត៌មានយើងសរសេររឿងរ៉ាវច្រើនអញ្ចឹងវាតកតងទៅនឹងទស្សនវិជ្ជាច្បាប់ច្រើនអញ្ចឹងយើងក៏ត្រូវការច្បាប់ទាំងអស់ហ្នឹងដែរអញ្ចឹងយើងមើលយើងរៀនយើងគិតហើយអ្វីដែលសំខាន់មួយទៀតនោះសម្រាប់ខ្ញុំខ្ញុំយល់ថាក្រៅពីក្រមសីលធម៌ច្បាប់ឬក៏ស្អីផ្សេងៗនៅពាក់ព័ន្ធជាឯកសារហ្នឹងគឺថាឥរិយាបថអ្នកសារព័ត៌មានខ្លួនឯងផ្ទាល់តែម្ដងអ្នកសារព័ត៌មានជាបុគ្គលម្នាក់ដែលគំរូខ្ញុំគិតថាអាចថាជាគំរូមួយដែរពីព្រោះអ្វីដែលគាត់ធ្វើគឺបង្ហាញសកម្មភាពទៅកាន់សាធារណជនហើយសាធារណជនអាចនឹងចាប់បានពីអ្វីដែលគាត់ធ្វើអញ្ចឹងហើយរាល់អេរិយាបថរាល់ពាក្យសម្ដីរាល់អាកប្បកិរិយាផ្សេងៗរបស់អ្នកសារព័ត៌មានគឺមានតម្លៃបំផុតដែលយើងត្រូវពិចារណាអញ្ចឹងយ៉ាយើងអាចបង្ហាញប៉ុន្តែអ្វីដែលយើងបង្ហាញទៅតើពីពិតប្រកបអត់ថាគេទទួលយកពីយើងទៅតែពីបែបហ្នឹងអញ្ចឹងជាអីដែលខ្ញុំជាយមគិតជាយមអនុវត្តកន្លងមកនៅក្នុងពីបែបនេះហើយទន្ទឹមគ្នានេះដែរអ្នកសារព័ត៌មានយើងត្រូវប្រកាន់គោលការណ៍គឺរៀនរហូតមិនមានន័យថាយើងចេះទេយើងចេះអានេះចេះអានោះយើងចេះបច្ចេកវិទ្យាចេះតែជឿនលឿនប៉ុន្តែយើងត្រូវតែរៀនហើយអ្នកសារព័ត៌មានត្រូវតែសម្រួចរកអ្វីដែលខ្លួនស្រឡាញ់ឲ្យគឺថាខ្លួនស្រឡាញ់អីត្រូវធ្វើអីបាញ់ឈ្មោះទៅណាអ្វីដែលចង់ធ្វើអ្នកសាមគ្គីក៏មានក្តីសង្ឃឹមដូចគ្នាដូចសិស្សនិស្សិតដូចអ្នកធ្វើការកិច្ចការអីផ្សេងៗអញ្ចឹងដែរបាទអញ្ចឹងយើងត្រូវសម្រួលយ៉ាងហ្នឹងទៅហើយតើសម្រួលឧទាហរណ៍ថាបើយើងស្រឡាញ់ផ្នែកកសិកម្មសម្រួលជំនាញយើងទៅកសិកម្មបែបសិល្បៈកំសាន្តទៅកំសាន្តកីឡាចាព័ត៌មានមិនមែនមានតែមួយទេចាយើងច្បាស់លាស់នៅក្នុងវិជ្ជាជីវៈយើងអត់ចាប់ឆាយទេមានតែវាអត់លោកលំគ្នាអញ្ចឹងកាន់តែស្រួយទៅគឺច្បាស់ហ្មងហើយបើសិនជាយើងនិយាយពីរូបភាពអ្នកសារព័ត៌មាននៅក្រៅប្រទេសវិញប្រទេសជឿនលឿនមួយចំនួនគេមានអ្នកជំនាញខាងហ្នឹងហើយអ្នកជំនាញខាងហ្នឹងគឺគេដឹងរឿងហ្នឹងច្រើនជាងអ្នកជំនាញដែលធ្វើកិច្ចការក្នុងទៀតអញ្ចឹងបើនៅអ្នកសារព័ត៌មានគាត់ដើរគ្រប់កន្លែងគាត់ដឹងរឿងច្រើនជាងគាត់យល់រឿងហ្នឹងច្រើនដូចជាគាត់អាចវិភាគទៅលើព្រឹត្តិការណ៍អីសង្គមឲ្យបានគ្រប់ទីអាហ្នឹងស្គាល់គេខាងក្រៅហើយមួយទៀតគឺការគោរពនេះសំខាន់ណាស់ដូចសិលធម៌ផ្ទាល់ខ្លួនដែរអាចជាសិលធម៌ផ្ទាល់ខ្លួនដែរការគោរពនៅទីនេះខ្ញុំចង់និយាយទៅលើការគោរពទៅដល់រៀមច្បងអ្នកសាព័ត៌មានលោកគ្រូអ្នកគ្រូដែលគាត់មានបទពិសោធន៍ពេលខ្លះអ្នកសាព័ត៌មានយើងអ្នកមួយចំនួនដែលចេញពីក្រៅប្រទេសរៀនពីសញ្ញាបត្រមកល្អអីចឹងណាអាចថាធ្វើការបញ្ចុះសម្រងជាមួយនឹងអ្នករៀមច្បងឬក៏គ្រូអ្នកគ្រូឬក៏អីចឹងដែលគាត់មានបទពិសោធន៍នឹងក្មេងគាត់ថាគាត់អត់មានសញ្ញាបត្រអត់មានបទពិសោធន៍ដូចគាត់មកមកពីខាងប្រទេសឯចាស់គាត់ថាក្មេងអត់ស៊ីគ្នាអញ្ចឹងអាហ្នឹងសំខាន់មែនទែនអញ្ចឹងយ៉ាងណាក៏ដោយនៅក្នុងតម្លៃជាអ្នកសារព័ត៌មានត្រូវគោរពទៅដល់រៀនច្បងលោកគ្រូអ្នកគ្រូហើយបើគ្មានពួកគាត់ទេក៏គ្មានវត្តមានពួកយើងដែរបាទមានតែពួកគាត់នឹងហើយដែលបានជួយសម្រួលយើងបណ្ដុះបណ្ដាលយើងទោះបីគាត់មិនចេះបច្ចេកវិទ្យាជឿនលឿនដូចយើងប៉ុន្តែគាត់គាត់ជាអ្នកដែលទុកត្រៃផ្លូវឲ្យយើងដែរចាគាត់ឆ្លងកាត់បទពិសោធន៍មុនយើងចានេះជាអ្វីដែលខ្ញុំមានប្រសិទ្ធហ្នឹងហើយអរគុណទ្រុតទស្សនវិកជនចិត្តទីគោរពនិងចិត្តទីមេត្រីឃើញថាការដែលបងសំណាងខ្លាចជាអ្នកសាសាព័ត៌មានអាជីពក៏ដូចជាឆ្នាំមួយរួគឺគាត់ព្យាយាមក៏ដូចជាស្វាស្វែងមែនទែនក្នុងអាជីពមួយនេះដើម្បីបំពេញក្តីស្រមៃរបស់គាត់យ៉ាងណាមិញពីកម្មវិធីរបស់យើងចង់ឲ្យបងមានជាមតិយោបល់ចាប់ផ្ដើមផ្ញើជាពិសេសគឺអ្នកដែលចង់រៀនខាងផ្នែកវិស័យសាព័ត៌មានដូចជាបងអញ្ចឹងបាទអរគុណវិណាអត់តែប្រដឹកខ្ញុំមានជាយោបល់មួយសម្រាប់យុវជនយើងបើសិនជាចង់ខ្លាចជាអ្នកសារព័ត៌មានអាចថាគឺជាមនុស្សដែលចង់ដឹងរឿងច្រើនបន្តិចបាទនឹងហើយអាចថាគិតថាចង់ដឹងរឿងរ៉ាវច្រើនចង់សរសេរចង់បង្ហាញរឿងរ៉ាវទាំងអស់នោះទៅកាន់សាធារណជនមានបេះដូងចង់ស្រឡាញ់សង្គមបាទជួយសង្គមស្រឡាញ់សង្គមជួយនៅក្នុងផ្នែកណាមួយតាមលទ្ធភាពដែលយើងអាចធ្វើទៅបានណាអាហ្នឹងគឺជារឿងមួយដែរដាក់អស់ហើយមួយទៀតគឺជាយាមអានអត្តបទការដែលបានច្រើនមិនថាអត្តបទព័ត៌មានអានសិភើអានអីបានច្រើនទៅនឹងអាចខ្លាចជាអ្នកសារព័ត៌មានស្ដាប់ទៅបានច្រើនអានទៅបានច្រើនសរសេរឲ្យបានច្រើនហើយស្រាវជ្រាវឲ្យបានច្រើនជាសំខាន់ដែរយើងអាចខ្លាចជាអ្នកសារព័ត៌មានមួយរូបហើយព
េលដែលយើងមានសមត្ថភាពទាំងអស់នោះហើយគេគឺគ្រប់យ៉ាងគេអាចធ្វើបានពិសេសមែនតើចា៎បាទសាតាពីកម្មវិធីរបស់យើងក៏បានឈានចូលមកដល់ទីបញ្ចប់ទៅហើយយ៉ាងណាមិញអរគុណសម្រាប់បងដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមនៅក្នុងកម្មវិធី Point of View ដើម្បីចែករំលែកបទពិសោធន៍នៅក្នុងថ្ងៃនេះចា៎យ៉ាងណាមិញពីកម្មវិធីរបស់យើងក៏មានជាចា៎វត្ថុអនុស្សាវរីយ៍ជូនបងបន្តិចបន្តួចចា៎ពីផលិតផល Valentine ចា៎អរគុណច្រើនចា៎បងមានពាក្យបច្ច័យអីក៏ដូចជាអឺចា៎ថ្លែងអំណរគុណទៅកាន់ម្ចាស់សហការឧបត្ថម្ភនៅក្នុងកម្មវិធីរបស់បងអរគុណដល់ម្ចាស់សហការឧបត្ថម្ភកម្មវិធីនេះដែលបានផ្តល់ជាកាដូពិសេសសម្រាប់ខ្ញុំអរគុណច្រើនមែនទែនបាទចា៎ប្រិមត្តរដ្ឋសិជនទីក្រុមនៃចិត្តមេត្រីឃើញថាពីកម្មវិធី Point of View របស់យើងនៅក្នុងថ្ងៃនេះគឺបានបញ្ចប់ទៅហើយយ៉ាងណាមិញបងប្អូនកុំភ្លេចការពារពីជំងឺ Covid-19 ទាំងអស់គ្នាដោយអនុវត្តតាមវិធានការរបស់ក្រសួងសុខាភិបាលក៏ដូចជាប្រសាសន៍ថ្នាក់ដឹកនាំ3ការពារ3កុំពីកម្មវិធី Point of View របស់យើងនឹងធ្វើមកជួបអារម្មណ៍ប្រិមត្តរដ្ឋសិជននៅវីដេអូក្រោយពីកម្មវិធីរបស់យើងក្នុងថ្ងៃនេះសូមអរគុណសូមជម្រាបលា Bye-bye. Everybody asks me how I know. I smile at them and say she told me so fine. Everybody asks me how I know. I smile at them and say she told me so fine. Everybody asks me how I know. I smile at them and say she told me so.